បាទសួស្តីនឹងនេះគឺយើងនិយាយទៅលើប្រតិកម្មលោហៈជាមួយនឹងទឹកយើងស្គាល់លោហៈប៉ូតាស្យូមសូដៀមម៉ាគីស្យូមហើយនឹងសង្កសីលោហៈទាំងអស់នេះបើសិនជាឲ្យប្រតិកម្មជាមួយនឹងសូដៀមទឹកនេះបាទគឺយើងនឹងទទួលបានដូចជាពពួកប៉ូតាស្យូមយើងទទួលបានបាសបាទសូដៀមក៏យើងទទួលបានបាសដែរនឹងរំភាយស្មានអ៊ីដ្រូសែនបាទចំពោះម៉ាញ៉េស្យូមហើយនឹងសង្កសីយើងនឹងទទួលបានម៉ាញ៉េស្យូមអុកស៊ីតបាទហើយនឹងសង្កសីអុកស៊ីតបូកជាមួយនឹងអ៊ីដ្រូសែនបាទអានេះគឺចំពោះពពួកលោហៈពពួកលោហៈក្រុមទី2ដំបូងនឹងគឺមានបូកផ្សំមួយសង្កសីដែរបាទហើយចំពោះទី2វិញបើសិនជាយើងយកពពួកលោហៈប្រតិកម្មជាមួយនឹងអាស៊ីតបាទជាមួយនឹងអាស៊ីតគឺថាលោហៈដែលឈរនៅពីមុខអ៊ីដ្រូសែនគឺអាចរំដោះអ៊ីដ្រូសែនចេញពីសូលូសុងអាស៊ីតធម្មតាបានបាទអូថាអាស៊ីតធម្មតាពពួកអាស៊ីតសូបូរិកអាស៊ីតសូលូរិកអាស៊ីតក្លោរីដ្រិកបាទសំដៅអាស៊ីតស្តុកក្លោរីដ្រិកជាមួយនឹងអាស៊ីតសូបូរិករាវឧទាហរណ៍សង្កសីយើងដឹងហើយវានៅមុខអ៊ីដ្រូសែនកណ្ដាលយើងដាក់ជាមួយនឹងអាស៊ីតក្លោរីដ្រិកយើងទទួលបានយើងអាចរំដោះអូស្មានអ៊ីដ្រូសែនបានហើយយើងបានអំបិលសង្កសីក្លោរូសំណល់ក៏ដូចគ្នាដែរគឺនៅក្នុងអាស៊ីតសូបូរិកគឺយើងអាចទទួលបានសំណល់សូផាតជាមួយនឹងអ៊ីដ្រូសែនប៉ុន្តែតូងដែងបាទតូងដែងដែលនៅវានៅខាងក្រោយអ៊ីដ្រូសែនបាទនៅខាងក្រោយអ៊ីដ្រូសែនខ្ញុំត្រឡប់ទៅមើលមេរៀនចាស់ឲ្យយើងមើលបាទគឺតុងដែងគឺវានៅខាងក្រោយបាទយើងមើលមិញគឺមានមានសំណរហើយនឹងមិញសំណរនិយាយទៅអាពពួកនេះវានៅមុខអ៊ីដ្រូសែនគឺវាអាចរំដោះអូស្មានអ៊ីដ្រូសែនបានប៉ុន្តែដែលនៅខាងស្ដាំនេះបាទនៅខាងស្ដាំអ៊ីដ្រូសែននេះគឺមិនអាចរំដោះបានទេបាទអញ្ចឹងបើសិនយើងដាក់តុងដែងឲ្យប្រតិកម្មជាមួយនឹងអាស៊ីតសូលផូរិករាវនេះទៅយើងមានឃើញមានប្រតិកម្មអីកើតឡើងទេណាបាទអានេះគឺជាប្រតិកម្មរវាងលោហៈជាមួយនឹងពួកអាស៊ីតបាទហើយក៏យើងចំណាំដែរគេថាលោហៈដែលមានសំតោដែលនៅក្រោយអ៊ីដ្រូសែនបាទនៅក្នុងសេរីសកម្មភាពនឹងគឺគ្មានប្រតិកម្មជាមួយនឹងអាស៊ីតធម្មតាទេបាទប៉ុន្តែវាអាចមានប្រតិកម្មជាមួយអាស៊ីតពិសេសដូចជាអាស៊ីតនីត្រិចរាវឬក៏ខាប់នេះបាទនឹងអាស៊ីតសូបូរិកខាប់បាទបើសិនយើងដាក់ពពួកអាស៊ីតខាប់ទៅយើងនឹងថយយើងដាក់តុងដែងជាមួយនឹងអាស៊ីតនីត្រិចក៏យើងនឹងទទួលបានតុងដែងនីត្រាតជាមួយនឹងអូស្មានអាសូតឌីអុកស៊ីតហើយនឹងម៉ូលេគុលទឹកបាទអានេះបើសិនយើងដាក់ជាមួយនឹងអាស៊ីតនីត្រិចបាទរាវឬក៏ខាប់ឬក៏ដាក់ជាមួយនឹងអាស៊ីតសូបូរិកខាប់បាទនេះពពួកដែលនៅខាងក្រោយសេរីសកម្មភាពបាទខាងក្រោយអ៊ីដ្រូសែននៅក្នុងសេរីសកម្មភាពចំពោះចំណុចទី3ប្រតិកម្មជំនួសលោហៈបាទជំនួសលោហៈនៅក្នុងសូលូសុងអំបិលលោហៈដែលបាទដែលនៅពីមុខសេរីសកម្មភាពគឺអាចរំដោះលោហៈដែលនៅខាងក្រោយរបស់វាចេញពីសូលូសុងអំបិលបានបាទអញ្ចឹងវាអាចរំដោះយ៉ាងដូចម្តេចឧទាហរណ៍ថាយើងប្រើសង្កសីនៅវានៅមុខនៅក្នុងមុខនិយាយទៅវានៅខាងមុខនៃសេរីសកម្មភាពនឹងគឺនៅពេលយើងដាក់ជាមួយនឹងអំបិលតុងដែងស្ទុលផាតបាទសូលូសុងអំបិលតុងដែងស្ទុលផាតគឺវារំដោះអញ្ចឹងវានឹងជំនួសជំបានទទួលបានជាសង្កសីស្ទុលផាតហើយយើងនឹងទទួលបានលោហៈស្ពាន់តុងដែងមកវិញបាទបានលោហៈតុងដែងមកវិញ
អញ្ចឹងបាទអញ្ចឹងមុនដំបូងវាជាអ៊ីយ៉ងតុងដែងទេបាទប៉ុន្តែបន្ទាប់មកគឺវាធ្វើប្រតិកម្មអុកស៊ីតអុកស៊ីដូរេដូកម្មទៅគឺយើងទទួលបានលោហៈតុងតុងដែងមកវិញបាទគេថាប្រតិកម្មនេះឈ្មោះជាប្រភេទប្រតិកម្មអុកស៊ីដូរេដូកម្មឬក៏គេហៅប្រតិកម្មរេដុកបាទអញ្ចឹងមេរៀននឹងចប់